ដល់ខ្ញុំប្រកាសណាសូមនមស្ការក្រថ្វាយបង្គំចំពោះប្រជុំ3នៃព្រះរតនត្រ័យណាគឺព្រះពុទ្ធព្រះធម៌និងព្រះសង្ឃដែលជារតនៈដ៏ប្រសើរគង់ខ្ពស់ណាជារតនៈកម្រកើតមាននៅក្នុងលោកណាសូមមាសការក្រថ្វាយបង្គំពោះថេរានថេរៈជាប្រសងសាវកនេះរបស់ព្រះនមានប្រភិកនៅលោកគ្រប់ប្រតិបត្តិដល់ប្របីទៅតាមមជ្ឈិមាបដិបទាដែលជាផ្លូវកណ្ដាលប្រព្រឹត្តទៅដើម្បីជាការរលាស់ខ្លួនចេញពីសេចក្តីទុក្ខនៅក្នុងសង្សារវដ្តសូមប្រាថ្នាដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលកំពុងតែស្ដាប់ព្រះធម៌ដែលបានផ្សាយចេញពីវត្តសុវណ្ណមយូរាកងោកមាសដែលស្ថិតនៅក្នុងភូមិព្រៃគ្រីឃុំព្រៃគ្រីស្រុកជលគ្រីខេត្តកំពង់ឆ្នាំងណាដោយអាស្រ័យថ្ងៃនេះអាភិបបានចូលមកតាមរយៈវិទ្យុណាតាមរយៈ LINE តាម Facebook តែដូចជាមិនឃើញលោកអូននៅក្នុងស្ថានីយ៍វិទ្យុនឹងទទួលយកទេណាប៉ុន្តែមិនអីទេបើមិនទទួលក៏មិនអីដែរតាមដំណើរផែជាលោកប្អូនជាប់រវល់ឬក៏មិនបានដឹងថាថ្ងៃនេះខ្ញុំគណៈអាត្មាភាពនឹងចាប់ផ្ដើមចូលឡាយចា៎ដោយតាមពិតទៅយើងត្រូវនៅវត្តមរោមខេត្តកំពតឯនោះទេក៏ប៉ុន្តែដោយអាស្រ័យវត្ថុវត្តមរោមហ្នឹងខូចបាទកំពតឯនោះទេខូចទៅឆេះញាតិញោមឆេះឆេះដោយឧបតវៈហេតុចៃដន្យតែមិនដឹងជាមូលហេតុអីទេរឿងឆេះហ្នឹងក៏មិនដឹងឆេះបាត់ទៅហើយអាភិបអង្គគ្រូឡុងសភិបអង្គគ្រូបានសំហ្នឹងក៏ត្រូវត្រឡប់មកទីក្រុងភ្នំពេញវិញត្រូវត្រឡប់មកទីក្រុងភ្នំពេញវិញព្រោះនៅទីនោះអត់មានវត្ថុនិយាយក៏ត្រូវត្រឡប់មកភ្នំពេញវិញស្រែកពីភ្នំពេញទៅវិញអីក៏ម៉ោងនេះក៏ម៉ោងដែលត្រូវចាក់ផ្សាយសំឡេងព្រះធម៌វត្តសុវណ្ណមយូរាកងោកមាសនេះក៏ចូលទៅប្រកាសដំណឹងប្រាប់ញាតិញោមដែលមាននៅសេចក្តីបំណងប្រាថ្នាដែលចូលចិត្តក្នុងការធ្វើបុណ្យចូលចិត្តក្នុងការធ្វើទានហ្នឹងឲ្យបានដឹងរួមចំណែកក្នុងការបំពេញបុណ្យកុសលកម្មវិធីបុណ្យបញ្ចុះខណ្ឌៈសីមានៅវត្តមរោមព្រះវិហារ2ហ្នឹងហើយឥឡូវវត្ថុវត្តមរោមហ្នឹងខូចហើយអាណិតព្រះអង្គគ្រូដែរថ្ងៃមិញលោកថាបែកញើសហើយមិនដឹងពឹងស្អីទេណាព្រោះពឹងវត្ថុនឹងសម្រាប់ស្រែកសម្រាប់និយាយជូនដំណឹងដល់ញាតិញោមហើយឥឡូវវត្ថុនឹងខូចចឹងទៅមិនដឹងពឹងអីទេព្រះអង្គគ្រូនឹងមិនដឹងត្រូវទីពឹងអីព្រោះខូចវត្ថុបាត់ទៅហើយអានឹងគឺជារឿងចៃដន្យណាបើគឺជារឿងចៃដន្យ
ដែលយើងមិននឹកស្មានដល់អញ្ចឹងទៅអាត្មាភាពទាំង3ព្រះអង្គនឹងខំប្រឹងឡើងឡានត្រឡប់មកភ្នំពេញវិញត្រឡប់មកភ្នំពេញវិញនឹងសង្ឃឹមថានឹងនិយាយពីទីនេះទៅណាពីភ្នំពេញទៅហើយនឹងអាចផ្សព្វផ្សាយទៅតាមបណ្ដាខេត្តផ្សេងផ្សេងតាមរយៈវត្ថុវត្ថានដែលជាវត្ថុសំឡេងប្រធរជាវត្ថុក្នុងការត្រួតត្រងព្រះពុទ្ធសាសនាហើយញាតិញោមពុទ្ធបរិស័ទគ្រប់ទីគ្រប់កន្លែងហ្នឹងក៏នឹងបានដឹងខ្លះក៏មិនបានដឹងខ្លះទៅតាមដំណើរអញ្ចឹងទៅហើយខេត្តកំពតហ្នឹងក៏ប្រហែលជាមិនសូវបានលឺទេព្រោះដាច់វត្ថុនៅខេត្តកំពតហ្នឹងហើយនេះជារឿងធម្មតាបើក្នុងលោកនេះមានជួបមានព្រាត់ណាក្នុងលោកហ្នឹងមានជួបមានព្រាត់មានការសប្បាយរីករាយមានមានសោកនិរិះព្រាត់ប្រាសគឺជាដំណើរនៃជីវិតរបស់មនុស្សសត្វគ្រប់គ្រប់គ្នាគិតមិនផុតជៀសមិនបានរឿងខ្លះយើងគិតថាមិនគួរនឹងកើតក៏ប៉ុន្តែវាអាចកើតមានបានដូចជាបច្ចុប្បន្ននេះបច្ចុប្បន្ននេះកំពុងតែកើតរោគរាតត្បាតណាស្អីកូរ៉ូណារោគកូរ៉ូណាស្អីគេនោះណាផ្លូវដង្ហើមអង្ការលើកមុនដូចមានជំងឺស្អីសាស្អីគេជំងឺសាឥឡូវមកកូរ៉ូណាកំពុងតែច្បូកច្បល់ពេញពិភពលោកណាអ្នកខ្លះហ្នឹងក៏ទិញម៉ាស់ទិញអីចឹងយកមកពាក់ទៅហើយអ្នកលក់ម៉ាស់ហ្នឹងក៏ដំឡើងតម្លៃថ្លៃអីចឹងទៅឆ្លៀតឱកាសណាដើម្បីបំពេញនៅតម្រូវការមិនគិតថាកំពុងតែមានឧបសគ្គមានគ្រោះគិតថាជួយគ្នាអត់ទេណាទៅជាកើតនៅអាគំនិតមួយចង់មានចង់បានតែពីអ្នកដែលកំពុងតែមាននៅទុកមាននៅសេចក្តីសោកអញ្ចឹងទៅណាវាបាត់បង់នៅទឹកចិត្តមេត្តាបាត់បង់នៅទឹកចិត្តករុណាបាត់បង់នៅមនុស្សសទ្ធាអស់ទៅណាហើយដល់តែពេលអញ្ចឹងទៅមនុស្សយើងវាអស់អស់សារជាតិជាមនុស្សញាតិញោមវាហាក់ដូចជាអស់វាហាក់ដូចជាអស់សារជាតិជាមនុស្សវាបញ្ចេញមកតែសារជាតិរបស់ប្រែតរបស់ដេតិឆានរបស់អសូរកាយអញ្ចឹងទៅបើវាចេញតែសារជាតិរបស់សត្វព្រោះវាចង់បានលោភលន់ហើយលឺថាថ្ងៃមុនលឺថាម៉ាស់មួយហ្នឹងតម្លៃឡើងដល់15ដុល្លារនោះបាទឆ្លៀតឱកាសហើយអញ្ចឹងអីញាតិញោមមករកការអភិវឌ្ឍរកសេចក្តីចម្រើនមិនបានសម្លឹងមើលគ្នាហ្នឹងវាបាត់ទឹកចិត្តមេត្តាបាត់ទឹកចិត្តករុណាអស់ទៅហើយវាឃើញតែពីរឿងមានរឿងបានជាធំបើអញ្ចឹងវាឃើញអារឿងប្រាក់នឹងជាធំដល់ពេលអញ្ចឹងទៅមានអីញោមខូចចាគុណធម៌អស់លីងខូចចាគុណធម៌អស់មនុស្សយើងមានសន្តានចិត្តល្អណាស់ពីបុរាណមកជួនជាតិខ្មែរយើងមានសន្តានចិត្តល្អណាស់ណាគុណចាស់អង្គណាទូសັບទៀត
ខ្មែរយើងពីដើមមានសន្តានចិត្តល្អណាស់ចេះជួយចេះអនុគ្រោះចេះយឹតចេះយោងគ្នាពេលមានទុក្ខមានសោកប៉ុន្តែឥឡូវអត់ទេណាខ្វះខាតដោយគុណធម៌ខ្មែរយើងចង់មានចង់បានបាទខ្មែរយើងចង់មានចង់បានទាំងដែលអ្វីដែលយើងចង់មានចង់បានហ្នឹងវាមិនសមគួរនឹងថាគួរតែមានគួរតែបានណាគេរកតែឱកាសនឹងមានទុកមានសោកនឹងអាងបរិច្ចាគធនធានទ្រព្យសម្បត្តិឃើញទេសាងនៅសេចក្តីល្អសំដែងនៅសន្តាននៃចិត្តដែលប្រកបទៅដោយភាពសន្តោសប្រណីមេត្តាអនុគ្រោះជួយគ្នាទៅវិញទៅមកហើយជាពិសេសគឺជនជាតិបរទេសមួយមួយហ្នឹងកាលណាដែលឃើញខ្មែរយើងមានទុកមានសោកដូចជាជនជាតិជប៉ុនជប៉ុនណាណាប៉ុណ្ណាជួយខ្មែរយើងច្រើនណាស់អឺហើយទៅជាជនជាតិខ្មែរយើងបែរជាស៊ីសាច់ហត់ឈាមគ្នាឯងណែហើយបើយើងមើលទៅដូចជារោគទំរោគឃើញថ្មីថ្មីហ្នឹងកូរ៉ូណាហ្នឹងវាកើតនៅក្នុងប្រទេសចិនហើយប្រទេសចិនជាមួយនឹងជប៉ុនហ្នឹងស៊ីសាច់ហត់ឈាមសត្រូវប្រវត្តិសាស្ត្រសត្រូវក្នុងភ្លើងសង្គ្រាមសង្គ្រាមលោកលើកទី2ទៀតហើយដល់ពេលដល់ពេលណែណែជួនជាតិចិនមានទុកមានសោកជប៉ុនប្រកាសថាជួយណាជួយរឿងម៉ាស់រឿងអីហ្នឹងណាហើយជួយរឿងម៉ាស់រឿងអីហ្នឹងហើយនឹងជួយបន្ថែមតទៅទៀតអឺហើយឥឡូវហ្នឹង3ព្រះអង្គ2អង្គហ្នឹងដឹងនៅធ្វើអីទេព្រះអង្គផឹកតែឲ្យកណាញ់យាយម្នាក់ឯងងក់ឡើយ3 4អង្គនឹងលោកនេនមួយអង្គណាមកតាមផ្លូវនេះចែករឿងរោគអីអីហ្នឹងញាតិញោមពេលខ្លះទៅញាតិញោមកុំចេះតែជ្រួលយោបល់កុំចេះតែតាមគ្នាពេកល្មមល្មមបានហើយវាមិនមែនគួយតែកើតគួយតែឆ្លងគួយតែរៀបតបាតអីទេសំខាន់យើងចេះសម្អាតខ្លួនយើងអារោគខាងក្រៅហ្នឹងវាមិនស្មើនឹងអារោគផ្លូវចិត្តយើងទេញោមហើយអារោគខាងក្នុងវាក្តៅជាងអារោគខាងក្រៅហ្នឹងទៀតរោគលោភៈហ្នឹងណាអារោគដំឡើងថ្លៃម៉ាស់អីហ្នឹងណាអាហ្នឹងវាខ្លាំងជាងអាតែអារោគកូវីដស្អីគេហ្នឹងទៀតអាហ្នឹងបើជញ្ជក់ឈាមទាំងរស់បើជញ្ជក់ឈាមទាំងស្រស់ធ្វើឲ្យអស់លុយអស់កាក់ប្រជាជននឹងសម្បើមតាន់បានឈឺផងអស់លុយឡើងកកោកហើយចឹងបានថាមនុស្សយើងគួរមានមេត្រីភាពគួរមានចិត្តមេត្តាគួរមានការអនុគ្រោះចេះជួយសង្គ្រោះគ្នាទៅវិញទៅមកគុំគិតតែពីប្រយោជន៍ផ្ទាល់ខ្លួនណាប្រយ័ត្នស្លាប់ទៅអត់មានអ្នកគេសែងខ្មោចយកទៅកប់ប្រាប់ឲ្យហើយប្រាប់យកទៅបន់ទេណាណាប្រយ័ត្នងាប់ទៅអត់មានអ្នកណាគេសែងខ្មោចយកទៅកប់កុំអាស្អីឡើងលុយស្អីឡើងប្រាក់ទ្រព្យសម្បត្តិអីនោះឲ្យព្រះអង្គគ្រូបានសំនៅធ្វើអីទៀតនោះជួយនិយាយខ្ញុំនិយាយស្អកកមអ្នកឯងឆាន់ក៏ខ្វែលមើលមកឆាន់យូរពេកណាព្រះអង្គគ្រូអត្តអីហ្នឹងមើលហើយអាងទៅមកពីកពតលហិតលហៃសន្ធឹងសន្ធ័យដល់ណាចេញព្រះភ័ក្ត្រាមើលមើលឯងវាចង់ចេញវាស្អាតតែចេញមកទៅឃើញថាវាដាច់ពីខាងនោះបើភ្លើងមួយទៀតវាកាន់តែស្អាតវាទៅលេបលើកំតាក់ខាងលើដាល់សំលោកនេនទៅដល់ទៅដល់
ដល់ហ្នឹងភ្លើងបានវាចែងចាំវាលើកសម្រស់បន្តិចឯចម្រើនពរដល់ញាតិញោមជាពុទ្ធបរិស័ទថ្វាយគុំកណាលោកចាស់កណាទាំងក្នុងទាំងក្រៅប្រទេសផងដែរណាថ្ងៃនេះមកភាពបានចូលការឡាយក្នុង Facebook របស់ព្រះអង្គគ្រូសុនឡាផ្ទាល់នឹងឲ្យមុននឹងចូលដល់ប្រធានបទដែលត្រូវនិយាយនោះគឺសូមឲ្យពុទ្ធបរិស័ទញាតិញោមជួយសែពេកនេះម្នាក់មួយសិនព្រោះបើมันបានសែនាំគ្នាសែឡើងវយូច្រើនទេអាត្មាទេទៅវាខាតមកសំដែងទៅនឹងវាខាតអញ្ចឹងណាមានកម្លាំងនិយាយទៀតណាវាអត់មានកម្លាំងនិយាយណានិយាយអំពីរោគវាមានច្រើនណាស់ដូចនៅក្នុងបាទនៃពគាថាមួយព្រះអង្គសំដែងជីកេឆាបរមារោគាសង្ខារាបរមាទុក្ខាតណាគឺរោគទាំងឡាយនានាស្មើដោយរោគឃ្លានអត់មាននឹងរោគឃ្លានហ្នឹងកាចសាហាវកាចសាហាវរោគឃ្លានអាចធ្វើឲ្យមនុស្សងាប់ទៀតណារោគឃ្លានហ្នឹងអាចធ្វើឲ្យមនុស្សងាប់រោគឃ្លានអាចធ្វើឲ្យមនុស្សហ្នឹងទៅជាមនុស្សអាក្រក់អាក្រក់ណាហ៊ានលួចហ៊ានឆក់ហ៊ានប្លន់ហ៊ានកាប់ហ៊ានសម្លាប់កេងប្រវ័ញ្ចតណាលោករោគវីរុសថ្មីថ្មីដែលយើងហៅថាកូវីដហ្នឹងវាសាហាវមែនវាកាំងបេះដូងដកដង្ហើមមិនរួចហើយស្លាប់ឆាប់ឆាប់ភ្លាមភ្លាមញ័រដៃញ័រជើងអីចឹងទៅថ្ងៃ2ថ្ងៃអញ្ចឹងណាកណាទីចុកទ្រូងអីចឹងទៅប៉ុន្តែក៏នៅតែមានពិធីសាសទប់ស្កាត់មានវិធីសាសណាមានវិធីសាសទប់ស្កាត់ដូចជាការពាក់ម៉ាស់អីយ៉ាងណាកណាពីព្រោះអារោគហ្នឹងវាកើតឡើងតាមដង្ហើមអាវ៉ៃរ៉ាស់ហ្នឹងយើងមើលអត់ឃើញអាហ្នឹងដល់តែមីក្រូទូសហើយมันយូរប្រហែលទេរោគហ្នឹងបន្តិចទៅវាស្ងប់ហ្នឹងហើយប៉ុន្តែវាពេលវាកើតមកឆៅមកឆៅរបៀបដូចខ្មែរយើងថាអសន្តរោគស្អីគេនោះអានេះគាត់ថាយើងប្រយ័ត្នប្រយែងទៅណាយើងប្រយ័ត្នប្រយែងទៅតែក៏មិនចាំបាច់ភ័យពេកដែរចាំបាច់ទៅច្បោកច្បាល់ជន់ចានជន់ឆ្នាំងទិញមន់ទុកអីណាទិញសាច់មន់ទិញសាច់គោទិញសាច់ជ្រូកបន្លែទុកអីទេគាត់ថាយើងប្រយ័ត្នប្រយែងអញ្ចឹងណាព្រះអង្គគ្រូកណាទៀតហ្នឹងហើយហើយរោគយើងគិតថាកម្មបុណាវត្តតិលោកោក្នុងពុទ្ធសាសនាលោកសំដែងថាសត្វលោកមានកម្មជារបស់ខ្លួនណាប្រព្រឹត្តទៅតាមកម្មណាប្រព្រឹត្តទៅតាមកម្មឈឺច្រើនជាច្រើនមកពីបាណាទេបាទណាបៀតបៀនគេច្រើនណាចូលមាននិយាយខ្លះកណាមិនដែរសម្លាប់ផងគុំចាស់មិនបានឈឺច្រើនជាតិនឹងគាត់មិនសម្លាប់ប៉ុន្តែជាតិមុនអូជាតិមុនជាតិមុនហើយអញ្ចឹងព្រះអង្គគ្រូអត់ទេបាបដែលយើងធ្វើដូចស្នែងគោអូតែពីទេស្នែងគោអញ្ចឹងបាបហ្នឹងមកដូចស្នែងគោណាហើយដល់ទៅផលរបស់បាបវិញដូចរោមគោអូរាប់អូកណារាប់វាងាយអស់រួមគោវាច្រើនកណាព្រោះប្រឹងរាប់មែនតែនអស់គាត់ថាវាចំណាយពេលច្រើនវាច្រើនណាស់ណាច្រើនវាឲ្យផលវាឲ្យផលណាឧទាហរណ៍ថាយើងសម្លាប់ជីវិតសត្វមួយវាជាបាណាតិបាតវាបាបកម្មកណាទៀតតែនៅឲ្យផលនឹងឯងរាប់ផ្លិចដងរាប់ផ្លិចដងដូចព្រះអង្គសំដែងចំពោះភិក្ខុ500អង្គលោកជាប់នៅក្នុងរូងភ្នំក្នុងភ្នំកណាលោកសម្លាប់លោកបាត់អាសត្វទន្សងសត្វទន្សងអារួនណានៅជាគ្វាលគោនៅជាតិមកគ្វាលគោជាតិយូរហើយលពឹសដៃលពឹសជើងមិនពឹសដៃទេគាត់ចាប់យកធ្វើអាហារហ្មងគាត់ចាប់វាមិនបានចាប់យកចូលជាអាហាររួនបាត់ទៅណាដល់អញ្ចឹងសត្វហ្នឹងវារត់ចូលនៅក្នុងរុនទៅកណាក៏នាំគ្នាយកសម្រាមស្លឹកឈើឲ្យមកញុករុនញាត់ញាត់ញាត់កុំឲ្យវាចេញរួចស្អែកឡើងយកចបអីមកជីចឹងណាហ្នឹងហើយហើយដល់ស្អែកឡើងវាភ្លេចភ្លេចអត់បានមកគឿកូកន្លែងហ្នឹងចឹងទៅចិត្តមួយអាទិត្យបាននឹកឃើញអូនេះយើងអើយយើងបានញុករុនសត្វសងនឹងឯងប្រហែលថ្ងៃមុនភ្លេចមិនហើយទេណានាំគ្នាមកដកឆ្នុកចេញសោមចេញមកងើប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 គ្នាហប់គ្នាគ្នាហប់គ្នាអត់មានអាហារនឹងហាវចេញមកវិញលែងខ្លាចមនុស្សហើយឃ្លានមែនតេនចេញមកបាច់ចាក់ទឹកទេណាបាច់ចាក់ទឹកបាច់ចឹក
tật có đau chạy xây môi xây nà thế bạc máu chênh màu trao trao cơm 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 thế là chẳng màu cơm cơm là vay chẳng năng này anh đã khơi nào bị chạm giờ tôi xí không đang xí mà hay ăn miếng sầm lạp ấy nữa ăn miếng sầm lạp thế khơi việc cơm cơm chứ bên tây giờ khmer đừng ăn nó cà chật ăn nát cà chật ăn nát ôi ăn nát khnien nào luôn ơi thế cà chật ăn nát chẳng có bờ lê ai ruột từ tam thò mà chiết đừng thử nè ba bậc cam phần đắng vừa ai lô pram rồi ăn nó pram rồi chiết đấy pram rồi chiết thôi để từ trâu thmo phnom để bạc bật 7 ngày ở bài cả hai tấc nưng 7 ngày 500 chiết hay anat kna mần anat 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 lok chau atika na khom nom bhikkhu samane ba sok ba sika tu tieng thmo nung na tieng men lo baek ai tieng lo baek ai dol dol kamnot lo baek ai dol kamnot chang teu vi os tieng ban men haet men bichai chang dae teu ruoj khluon nei tha lok ba pakam lục đại lục slot phơi chăng với tới tụ phọn chăng cái na tiền chắc mình chăng vậy tha phơi ở vây ná tụ là vây nưng thấy nhé bắt run sắt xóm nưng á ế chứ ruo lên phơi cam ná tụ phọn វិញ bẹp nưng cứ bẹp nưng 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 mùi tử a nưng chăng vậy vì tha lỡ bơ dương tụ rong nư rốc virus corona nưng cứ tha chứ vì miền ba bậc cam nào mũi đây về ỏi phò nòng pin nằng ỏi phò là mình đâu từng vốn hay tao dương pin bên nè nằng mấy cô kia mấy cô mình ngọp kia này các bài dương đại mình ngọp bài dương và phun câu nằng nằng mấy cô kia mình chlong hay tao dương này anh nói nhom nay vậy bài buộc sát na thế na mình vậy rìa rèn ấy tham mình ỏi cà pì ấy thế na cái na nè dương vậy cam phò bài buộc sát na bài dương trâu từ tu rong nư mày rộp nâng phơi dương sập bát băng chỉ vất ở nâng dương về miền phà cam nâng trâu từ tu chấm hai cam nâng cơn à đối với ông sơn đại nước nông và thua và rộp chấm pua prathera mô cơ liên để trâu kêu vay tích tí đó nè vay sao là để cho ông phần phần cọp co bạn nè cơn à hay mà nuôi phần nà lấy vay lăng tích cơn à hay và ông sơn đại tha ba đại bồ cua bồ mát hai chấm pua bồ cua đại mình cua bồ mát nâng rồi mến ca rốt thungun thungo được non cha chỉ vất đây cùng bông để ruộng nơi nằng nằng ngay nằng mình nuốt đây bò mát ạ cả ta nhu là mơ côn mình có rốt mai ơ mình có rốt cha bệt hia cha mình có rốt bệt song để miền sơn mơ nghe bộ bột mơ nghe bộ thố ai ca rốt ấy mùi phơi ở chọc chạp phơi ở về tận nia bắt đặt băng chỉ vật ayu khay chạp chạp nưng rùa sải ba bạc cam nưng cơ nà chắc ban đời con ông hay sực đây sáp và ông sơn đại miền buồn miền đời cam mạ khay gì nè cam mạ khay gì nè cam nà u bậc khiết tất cả cam mạ khay gì nè miền đây tha sáp rùa tại ba bạc cam đại dương cùng bông tại bờ nông việc khang phế bị trôi từ bắt đặt chỉ vật nưng cơ nà tiền bị trôi từ cắt bắt đặt ayu chỉ vật nưng ấy ở khay chọc giống nó ở khay chọc năng ngày chẳng bàn tha công ơi phượt ba bậc cam khang khang pe rừng to mọt mai ơi rừng mai rừng sầm lọ rừng bạch hạch năng công cất hà đẹp hà đẹp tung vơ ba đang miền ruộng em đôi tật mồm ở sao với năng hai bạn đấy thì mình mang chỉ tật mồm thế mình chỉ tật mồm lọ đấy lì tham pư sma vây tật acid tức mấy cùng còn ba và thế này tức là xí đó là ba hà lịa mùi mai cho mùi ơi cho mùi nợ miền sao nó ba hà lịa và hà lịa hà lịa nó cứ miền đây là sẽ đây tốc nâng cao miền nông nông pê là mùi ba mình dù ba mình chạp tới dù tích đó là mẹ mẹ ơi nó mà đốt tên á mẹ mẹ ơi nó mà thưa ở dương hà lịa tế có bàn tay từng vớ để dương thưa nặng vì chỉ hết nó mà dương là liệt được luôn dương mai ơi nó tua bấy chỉ con khô và phân na crop và phân na đấy chu chiết phân na mai ơi nó nơi tay sau đó lan cồn nơi tay ăn được cua nơi tay bật nơi tay bắn à khi chụp ba cái lại từng nơi giới nơi tay dây họ khi thà con nhóm ắt ắt crop chân này âm bơ kha tiết vì mình toàn chôn được nông lâu chứ bạp điểm toàn khóc lấy chữ bạp men về khá nè đôi to mọt mày ở ấy miền chữ bạp rót thạ thò mà nôi nha tề miền này bàn tay nè chữ bạp mình ai cắt tô được bao dương bán bàn tay cắm ai cắt tô dương bàn ở đây cái hai thà chữ bạp
ូច្បាប់មាន2ណាច្បាប់ពុទ្ធសាសនាហើយនិងច្បាប់អដេអណាចក្រច្បាប់រដ្ឋអណាចក្រប៉ុន្តែណាណាច្បាប់មួយទៀតគេហៅច្បាប់កម្មផលណាច្បាប់កម្មផលហ្នឹងតិចមិនរួចទេតិចមិនរួចទេហ្នឹងហើយគឺថារមែងទទួលនៅទរណកម្មឈឺច្រើនដេកតឹកតឹកលើក្រែអីចឹងណាអានោះសិទ្ធផលកម្មសិទ្ធផលកម្មងាប់ខ្លួនងាប់ដៃងាប់ជើងនៅតែមាត់មហោបមហោបហូបបានណាអាហ្នឹងដើមមិនរួចហ្នឹងហ្នឹងសិទ្ធតែរឿងផលបាបអាហ្នឹងគឺកម្មដាក់ទរណកម្មអាហ្នឹងអារាប់ខែរាប់ឆ្នាំត្រាំត្រៃទៅដកនៅនឹងផ្ទឹកនៅតែកទេលណាអាយុឆ្នាំអាសោយកម្មយូរឆ្នាំព្រមស្លាប់ហ្នឹងមិនចង់ឲ្យញាតិញោមស្លាប់អីទេប៉ុន្តែរបៀបអញ្ចឹងសុំបីតែខ្លួនឯងថាមើលទៅវាវេទនាហ្នឹងអាមើលទៅថាវាវេទនាជាស្លាប់ហ្នឹងវេទនាជាយើងថាស្លាប់ហ្នឹងស្លាប់សុំបីតែថាខ្លួនឯងហ្នឹងក៏វាមិនចង់រស់តែមិនដឹងធ្វើម៉េចឲ្យងាប់អាហ្នឹងវាត្រូវទទួលផលកម្មបាបកម្មហ្នឹងវាត្រូវសោយសេចក្តីទុក្ខហ្នឹងហើយយើងត្រូវធ្វើបាបតែពេលខ្លះព្រះអង្គគ្រូសឹងថាពុំមានតែកម្លាំងឡើងទៅយកក្បិតអាកលខ្សែចងកខ្លួនឯងឲ្យងាប់ត្មងប៉ុន្តែរកអាកម្លាំងនោះវាអត់មានទៅទៀតប៉ុន្តែកុំគិតអញ្ចឹងទៅបីជាយ៉ាងណាក៏ដោយយើងទទួលសេចក្តីទុក្ខលំបាកវាជាបាបកម្មរបស់យើងដោយពិតតែបើយើងឆ្លាតសូមយើងច្នៃប្រឌិតជីវិតដែលរស់នៅនឹងឯងចម្រើនដោយគុណណាអាជីវិតបន្តិចតួចហ្នឹងចម្រើនដោយគុណធម៌ចម្រើនដោយគុណណាហ្នឹងហើយដូចដល់ពេលហ្នឹងប្រើនេះវិញគេហៅថាប្រាជ្ញាខួរក្បាលប្រាជ្ញាមានន័យថាជីវិតយើងហ្នឹងសង្កថាវាអត់ន័យហើយអត់ន័យអត់ន័យចង់និយាយថាធ្វើការវាអត់កើតធ្វើការអត់កើតវាពិបាកតែគេហ្នឹងទៀតនោះយល់ណាប៉ុន្តែយើងអាចច្នៃជីវិតដែលវាអត់ន័យហ្នឹងឲ្យទៅជាមានន័យដូចផ្លែចេកវាជួកណាផ្លែចេកទៅជាជួទៅបកហាលទៅជាទៅណាប់ចេកណាប់ចេកខ្ញុំជួគេយកទៅចេកធ្វើស្អីគេអង្គគ្រូមួយទៀតមើលគេយកទៅធ្វើទឹកខ្មេះបានណាយកទៅធ្វើគេលេងធ្វើគ្រឿងផ្សំគ្រឿងអីបានអញ្ចឹងច្បាច់អញ្ចឹងទៅធ្វើជាទឹកបានអីអញ្ចឹងណាគណនាទៀនហ្នឹងជីវិតចុងក្រោយរបស់យើងឲ្យតែយើងចេះធ្វើជីវិតហ្នឹងឲ្យល្អព្រៀបបីដូចជាព្រះអាទិត្យរៀបលិចអញ្ចឹងវាក៏ហោមវាញ៉ាំងពោះសុភានេះពោះសុភានេះឲ្យឆ្អិនឆ្អៅជាទីគយគុណយ៉ាងណាមិញជីវិតចុងក្រោយបើយើងចេះធ្វើជីវិតឲ្យបានល្អចេះតាំងចិត្តឲ្យបានល្អតាំងចិត្តលះបង់បាបសមាទានសិលការធ្វើទានគោរពអប់រំចិត្តទូមានចិត្តចម្រើននូវបញ្ញាចម្រើននូវគុណធម៌ចិត្តមានន័យជីវិតចុងក្រោយបន្តិចបន្តួចហ្នឹងវាទៅជាសោភណៈជីវិតណាវាទៅជាជីវិតដ៏ល្អស្រស់បំព្រងវាប្រកបទៅដោយគុណធម៌ខ្វះអីសម័យព្រះណោះដូចជារឿងរ៉ាវរបស់ព្រះថេរៈអង្គខ្លះដែលលោកមានអាពាធឈឺពេញខ្លួនព្រះទេសៈពោតិកេតៈទេសថេកណាពោតិកេតៈទេសថេហ្នឹងលោកកើតរមោកមរមាស់មិនស្អាតសាច់សមមកខៃដូចពួកអាត្មាពីរអង្គនេះទេណាអាត្មានេះហៅថាស្អាតហើយលោកទលុននេះអញ្ចឹងទេលោកឡើងកមឡើងរមាស់រហូតដល់ថាស្អុយឆ្អេះឆ្អាបវិខុទាំងឡាយក្នុងវត្តនឹងបោះបង់លោកចោលទៀតណាលែងមើលជំងឺលោកហើយពិបាកទ្រាំណាស់ពិបាកចូលទៅថែរក្សាណាស់អូសត្វអរេកមសត្វរមាស់ខ្លួងអីពេញតែខ្លួនអញ្ចឹងហើយដល់ទៅភិក្ខុទាំងឡាយបោះបង់ចោលអញ្ចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់យាងណាព្រះអង្គទ្រង់យាងមកតាមកត់សួរសុខទុក្ខភិក្ខុឃើញលោកសឹងតែមួយអង្គឯងហ្នឹងក៏សួរមនាលភិក្ខុអ្នកកើតអីបើពុតព្រះអង្គដល់ចម្រើនខ្ញុំព្រះអង្គមានជំងឺហើយអ្នកឈឺអីឈឺរមាស់ព្រះអង្គហើយចោះភិក្ខុអ្នកមើលជំងឺទៅណាអស់ហើយមិនមើលជំងឺអ្នកថាលោកម្ចាស់ទាំងឡាយនឹងមើលដែរប៉ុន្តែក្លិនកាយរបស់ខ្ញុំព្រះអង្គនឹងអាក្រក់ពេកណាភិក្ខុទាំងឡាយទ្រាំអត់បានក៏នាំគ្នាចាក់ចេញអស់ទៅបានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់រៀបចំលើកដាក់ភិក្ខុអង្គនឹងមើលថែភិក្ខុអង្គនឹងរៀបចំដាំទឹកក្តៅហើយនឹងជូតខ្លួនលោកនឹងស្រាប់តែភិក្ខុទាំងឡាយនឹងស្ទុះស្ទាមកឃើញព្រះអង្គបំរើភិក្ខុអញ្ចឹងណាព្រះ
ระองมีปฏิกะนานะพระองครูมีปฏิกะนาจัมปุนาติคุณจัมปุสาวะนะจัมปุจัมปุโกนชาวนะมุสัตโลกนะจัมปุสัตโลกนะให้ดอไปจังวิเคราะห์ทั้งหลายคลาช่วยดำตึกวิเคราะห์คลาช่วยโยสบองจิปอนังตึกกุตึกดาអត់មានសាប៊ូគួរឯងថ្មីនោះណាគួរទៅកដៅរួចចឹងទៅជូតខ្លួនលោកឲ្យស្ងួតអាទេខ្លួនលោកប្រឡាក់ប្រឡោះដោយទឹករំអិលខ្ទុះកមរមាស់នឹងជូតឲ្យស្អាតចឹងទៅណារួចបានព្រះអង្គសម្ដែងព្រះធម៌អចិរង្គវតយ៉ាងកាយយោណាណាបថវងអតិសេសសតិឈុតធោអាពេតវិញ្ញាណោនិរដ្ឋังវកលឹងករាំងនោះដល់ហើយកាយនេះមិននៅយូរប៉ុន្មានឡើយតែមានវិញ្ញាណតែមានវិញ្ញាណទៅប្រះហើយជាកាយត្រូវគេបោះបង់ចោលក៏នឹងដេកសង្កត់នៅលើផែនដីកណាដូចជាអង្កត់អស់រកប្រយោជន៍គ្មានទេណាដូចជាអង្កត់អស់រកប្រយោជន៍គ្មានឡើយអត់មានទេរកប្រយោជន៍អីអត់មានណាស្ដាប់ធម៌ប៉ុណ្្នឹងយល់ហើយយើងប្រៀបធៀបមើលកាយយើងតកាយទាំងអស់ហ្នឹងតាមពិតទៅវាល្អដោយការលាងសម្អាតវាល្អដោយការបិទបោកទៅដោយស្បែកវាមិនដាច់វាមិនពុកផុយទេកណាហ្នឹងហើយតាមពិតដោយសភាវៈហ្នឹងគឺជារបស់បដិកូលគួរឲ្យខ្ពើមរអើមរូបរាងកាយហ្នឹងប្រឡាត់ចេញឆ្កែក៏រត់ដែរតែមិនសុរងក្អួតវែកវកវែកវកលើបើសិនថាប្រឡាត់ចេញនោះគំថាឡើយមនុស្សបីឆ្កែក៏រត់ដែរមិនហ៊ានស៊ីទេណាប្រឡាត់ណាណានឹងបើសិនជាឆ្កែនេះសក៏ដោយខ្មៅក៏ដោយណាសក៏ដោយខ្មៅក៏ដោយទៀតគឺថាស្អាតនៅត្រង់ថាស្បែកវានៅល្អបិទបោកលាបបកទៅស្បែកចេញបកទៅស្បែកចេញហ្នឹងគឺថាត្រើកត្រើកហ៎ញោមញ៉ាំសាច់ធឺធឺតហ្នឹងហើយមានទៅល្អអីទេរូបរាងកាយរបស់យើងហ្នឹងនេះសត្វតែជារបស់គួរឲ្យខ្ពើមកណាទៀនហ្នឹងហើយយើងល្អដោយការសម្គាល់ល្អដោយបរិកម្មបៈល្អនឹងដោយកាមរាគៈដែលវាកើតមានទេពេលណាដែលណែដែលថាល្អហ្នឹងល្អដោយកាមសញ្ញាតាការដែលកាមនៅមានចេះតែគិតឃើញគុណនោះពេលណាដែលកាមចេញសុនគុណដោយគេកាយកប់មកអូតែទេគុណហ្នឹងចង់និយាយថាឃើញថាល្អអាសេចក្តីស្រឡាញ់អាសេចក្តីត្រូវការដែលវានៅមានឃើញថាល្អឃើញតែគួរហ្មងណាទៀតប៉ុន្តែដល់ពេលកាមនឹងវាចេញសុនអស់សេចក្តីស្រឡាញ់នឹងវាអត់មានគឺថាអាសេចក្តីល្អនឹងបាត់ឈឹងទាំងអស់គួរឲ្យពើមរអើមគួរឲ្យញើតនឹងដូចទាយីអញ្ចឹងស្ដោះទឹកមាត់ទៀតទាយីណាទាយីអញ្ចឹងស្ដោះទឹកមាត់ទៀតទៅប្រហែលប៉ុណ្ណឹងបានកុំជ្រៅពេកបែងឆ្ងាយអីទេប្រហែលពេកបើញាតញោមនឹងនេះទៀតហើយថាយីគឺគុណម្ចាស់ចេះខ្លាំងម៉េះចេះខ្លាំងម៉េះអាត្មាមិនចេះខ្លាំងអីទេល្មមនឹងឯងល្មមនឹងខំតែច្រតទេដាក់ជើងចេញដាក់នេះដាក់នេះច្រតតិចឲ្យធូរដៃតិចហ្នឹងហើយអាហ្នឹងគឺការសន្តានាហ្នឹងឲ្យរោគលើកឡើងពីរោគអញ្ចឹងនឹងអ្នកខ្លះទៅគឺកើតដូចថាយើងមើលដូចរោគទាជទឹកអាហ្នឹងក៏ជារោគដែរហ្នឹងហើយណារោគថ្លើមរោគបេះដូងរីកបេះដូងរីកមាត់សួតមាត់ពះសួតអីហ្នឹងទៅណាដុំគ្រោះដុំថ្មអីហ្នឹងមានសពគ្រប់ទាំងអស់ហ្នឹងមិនដឹងទៅតាមណាវាទៅជាកើតគ្រោះក្នុងដុំគ្រោះដុំថ្មខ្លួនហ្នឹងហ្នឹងហើយអត់ទេកណាបើនិយាយព្រះអង្គគ្រូពេលខ្លះកណាឆ្ងល់ដែរណាកណាឆ្ងល់ថាបើសិនជាគ្រោះក្នុងតម្រងនោមអាហ្នឹងកណាមិនសូវជាឆ្ងល់អីប្រហែលព្រោះថារបស់ដែលយើងហូបអីចឹងទៅវាចម្រោះហើយចឹងណាហើយចុះអាគ្រោះក្នុងប្រមាត់នោះហើយវាទៅជាដុសគ្រោះក្នុងប្រមាត់ដុសស្អីណាមិនហ្នឹងយើងឆ្លប់កាត់ប្រមាត់គេកាត់ប្រមាត់ឯងហ្នឹងចឹងបានថាកម្មមែនណាណាហ្នឹងគឺធ្វើវាធ្វើឲ្យគេវះធ្វើឲ្យវាកាត់ដែរហ្នឹងអាហ្នឹងចឹងគេហៅថាកម្មាំងពីជាំងនោះពីជាំងកម្មហ្នឹងជាគ្រាប់ពូជកម្មពាន់ធូណាកម្មហ្នឹងជាផៅពួងកម្មហ្នឹងវារលឹកណាអីកម្មតាយាតូចឹងទៅណាវាអាចគឺទៅជាអីអីបានទាំងអស់
កណាកម្មនឹងដែលវាតាក់តែងទៅបានហើយហើយដូចលោកម្ចាស់មិញអញ្ចឹងលោកម្ចាស់ទេសៈមិញអញ្ចឹងហ្នឹងហើយសួរថាធ្វើកម្មអីហ្នឹងណាណាពីជាតិមុនព្រៀនបាញ់សัตว์ណាចាប់សัตว์លក់ហើយដល់ទៅលក់ទៅវាមិនទាន់ដាច់មិនកាច់ដៃកាច់ជើងណាកាច់ស្លាប់ព្រោះសម្លាប់ទៅខ្លាចសัตว์ទៅវាងាប់ទៅវាស្អុយណាអញ្ចឹងទៅកាច់ដៃកាច់ជើងសัตว์ហ្នឹងទៅទុកឲ្យជីវិតរស់នៅថ្ងៃក្រោយលក់ទៀតមានអីដល់កើតមកជាតិនេះបួសជាភិក្ខុហើយញាតិញោមឯញោមមានញោមអីពងមើលនេះស្អីម៉ៅកំញោមណាញោមម៉ៅកំសៀងសាធុសាធុលោកម្ចាស់តាគុណម្ចាស់ព្រះអង្គលនកំលីជាដើមគុណម្ចាស់អង្គផ្សេងផ្សេងទៀតហ្នឹងកណាដោយដោយការធ្វើទុកក្នុងចិត្តខុសមួយរយៈចង់បានផលចង់បានចំណេញមួយរយៈក្នុងការនោះហើយដល់ផលវាហុចឲ្យមកវិញវាទៅជាក្តៅទៅជាផ្សាគ្រប់ជាតិជាច្រើនជាតិណាស់មកហើយដល់បច្ចុប្បន្នហ្នឹងវាទៅជាកើតកមកើតរមាស់អាហ្នឹងវាមានហេតុតែមានផ្សែងវាត្រូវតែមានភ្លើងវាមិនមែនមានផ្សែងអត់ភ្លើងទេបើអាហ្នឹងអញ្ចឹងហើយបានព្រះអង្គសម្ដែងព្រះធម៌ហ្នឹងវាប្រចាក់លក្ខណៈសភាវៈពិតណាស់ធ្វើឲ្យសេចក្តីនឹងវាច្បាស់ឡើងដែលព្រះអង្គសម្ដែងថាអចរង្គវតយង្កាយយោនេះកាយនេះមិននៅយូរប៉ុន្មានឡើយកាយយើងនឹងយ៉ាងយូរនៅបាន100ឆ្នាំហ្នឹងហើយបើទោះបីជាលើសពី100ឆ្នាំក៏ងាប់ទៅវិញដោយជំងឺឈឺស្កាត់ផ្សេងផ្សេងដោយឧបទ្ទវៈហេតុផ្សេងផ្សេងឡានបុកអីចឹងទៅណាអអីឬក៏ឈឺជំងឺឧបសគ្គណាមួយមកផ្ដាច់ផ្ដិលជីវិតរបស់យើងនឹងវាមិនដែលរស់នៅជីវិតអមតៈទេហ៎ឬក៏ត្រូវគេលួចធ្វើឃាតគេកាប់គេសម្លាប់អីចឹងទៅហើយបើអត់មានគេធ្វើឃាតទេដល់ពេលដែលវាត្រូវអស់ដេកផ្អៀងបាក់កក៏ងាប់ដែរដើរដើរដួលខ្លួនឯងក៏ស្លាប់ដែរដាច់សរសៃកសៃឈាមអីចឹងទៅក៏ស្លាប់ដែរអាហ្នឹងវាអញ្ចឹងហើយមានអ្នកណាគេធ្វើឲ្យហេតុបច្ច័យវាបានតែប៉ុណ្្នឹងហើយដល់ទៅពេលយើងចង់ដឹងថាហេតុអីហេតុអីអាហ្នឹងអត់មានហេតុអីទេកម្មាំងពីរជាងបើកម្មជាពូជកម្មនឹងជាផៅពួងហើយគុណចាស់បានសំនៅធ្វើស្អីទេនោះមកជួយញ៉ៃគ្នាណាអេដល់ម៉ោងណានឹង20នាទីទៀតណានិមន្តមកណាអីបាទធវឹងអតិសេសតិឈុទ្ធោរាងកាយនឹងវាត្រូវដេកសង្កត់នៅលើផែនដីអ្នកណាមិនដាក់រាងកាយលើផែនដីគាត់ចាប់បានសំត្រូវដេកលើផែនដីគ្រប់តែគ្នាហ្នឹងណាដាក់លើក្រែតែដបងឯងរួចទៅគេទម្លាក់ហើយបើបើសិនជាដុតនៅក្នុងមែនវាគេទម្លាក់សូទៅផឹងដុតនៅក្នុងមែនគុំឃើញអាតែនៅមានភ្លើងមានអីចិញ្ចាំងចិញ្ចែកល្អមើលទៅដូចឋានត្រៃត្រឹងមានញោមខ្លះអត់ទេលាក់ឡើងផឹងពេលដែលគាត់ស្លាប់ទៅកុំឲ្យយកសពគាត់ទៅបូជាខ្លាចទៅដៅចូលខ្លាចសពគាត់ក្តៅហើយមួយទៀតណាគាត់គាត់នៅប្រកាន់ខ្លួនគាត់ចឹងហើយមួយទៀតទៅគាត់ថាឧបាទានខ្លាំងណាស់ទៀតណាទៀតប្រកាន់មមតែម្ដងនៅបញ្ញខណ្ឌនឹងហើយខ្លះទៀតទៅពេលដែលគាត់ស្លាប់គាត់ប្រដាំកូនចៅទៅកុំឲ្យចាក់ស្មោតចាក់អឺមកឲ្យចាក់ស្នូតទេចាក់អីកម្មណាំស្តាយណាកម្មណាំស្តាយណូចាប់យំល្វើយល្វើយចាប់យំល្វើយល្វើយចាប់អើយស្អីបងជឺជឺចិត្តម្លេះទេណស្អីណាណៃនោះទៅវិញទៅវាអញ្ចឹងអត់មានអនិច្ចំអីបន្តិចសោះអនិច្ចំភាពមិនទៀងស្នូតទៅវិញអញ្ចឹងវានៅប្រកាន់អញ្ចឹងសត្វលោកយើងទាំងអញ្ចឹងខ្លួនឯងខ្មោចអីខ្លាចខ្មោចទៀតណាតែមិនចាស់ចាស់ពេលដើមតើមកខ្លាចខ្មោចខ្លាចត្រីអាំងនោះខ្លាចត្រីអាំងខ្លាចត្រីអាំងចឹងអាចងហើយជួបគាត់ថាអញ្ចឹងណាគាត់ថាមកខ្លាចខ្មោចខ្លាចត្រីអាំងគឺលោកលោកព្រាបចេះលោកព្រាបថាមនុស្សស្លាប់ទៅវាដូចជាត្រីអាំងគេចង់ដុតគេចង់កាច់គេចង់ហែកគេចង់អីក៏បានដែរអញ្ចឹងណាវាព្រាបធីមចេះទេវាមិនមែនថាមនុស្សស្លាប់ទៅយើងយកដុតយកអីមកអាំងហើយអីស៊ីស៊ីនោះទេថាពោះមនុស្សហ្នឹងវាមានគុណធម៌ណាអាពេទៅវិញ្ញាណណោនិរដ្ឋថាងវគ្គលឹងការាំងហើយ
វិញ្ញាណទៅប្រះហើយវាទៅទេតែហ្មងគ្មានអីប្រយោជន៍ទេដូចជាអង្កត់អូសទៅទេប្រយោជន៍គ្មានព្រះអង្គសំដែងថាអង្កត់អូសហ្នឹងមិនខុសទេប៉ុន្តែពេលខ្លះយើងវាអន់ជាងអង្កត់អូសទៀតអញ្ចឹងកាត់អោសគ្រាន់យកមកដាំបាយកណាហើយខ្លួនយើងគេយកទៅដាំបាយកើតដែរដាំមិនកើតមានតែយកអោសមកដាំណាប៉ុន្តែពេលខ្លះគេចេះឆ្នៃណាងាប់ហ្នឹងក៏ដឹងឯងងាប់ណាពេលខ្លះគេចេះឆ្នៃដែរព្រះអង្គគ្រូគេមានវិធីមានស្តៀងនឹងកាត់អោសខ្លះៗដែរត្រង់គេយកទៅធ្វើជាការពិសោធន៍មានខ្លះណាដើម្បីស្វែងរកដូចរោគកូវីដ -19 អញ្ចឹងគេយកទៅពិសោធន៍ដើម្បីស្វែងរកឬគួលមូលហេតុអីអញ្ចឹងទៅដើម្បីគេរកថ្នាំព្យាបាលមកវិញណាវាមានប្រយោជន៍អញ្ចឹងប៉ុន្តែមុនមានប្រយោជន៍ងាប់បាត់ណាតែមកណាញោមដាក់មើលញោមណាស្ដាប់តាមវិទ្យុសំឡេងពធ102.70ខ្សែចេញពីវត្តភ្នំសន្ទូចហ្នឹងណាញាតិញោមហ្នឹងហើយបានប្រកាសចុះប្រកាសឡើងទៅភ្លេចប្រកាសរឿងអើនិយាយចុះឡើងភ្លេចប្រកាសរឿងបុណ្យព្រះអង្គគ្រូជុំវិបុលបាទទៅហើយញោមអើយញោមអើយភ្ញាក់ឡើងអាណិតលោកណាស់ម៉ោង2ព្រះអង្គគ្រូជុំវិបុលសំអើយសំបណ្ណេះមកមើលតិចវិជុលែងលឺហើយទៅឆេះអស់លីងបាទចប់ត្មងហើយម៉ាស៊ីនហ្នឹងមិនថោកណាហើយបែកញើសស្រាក់ស្រាក់$100,000ជាង $100,000ជាងញាតិញោមហើយឥឡូវកំពុងតែកម្មវិធីហ្នឹងចិត្តប្រព្រឹត្តទៅនឹងចិត្តដាល់ហើយហើយបនចុះសីមាហើយហ្នឹងហើយអញ្ចឹងក៏អាត្មាទាំង3ហ្នឹងហើយមើលលោកឡើងមុខឡើងខ្មៅហើយមុខឡើងស្លេកហើយស្លេកបែកញើសពេញខ្លួនហ្នឹងក៏ចម្រើនពរតាមស្ការថ្វាយគុំព្រះអង្គគ្រូលាមកវិញឥឡូវខ្ញុំណាលាមកវិញទាំង3អង្គមកនិយាយពធនិយាយវិជូរនៅវត្តឋានតែម្ដងទៅណាអត់សែនព្រះអង្គឡងសុភាពអញ្ចឹងអត់សែនណាមែនគេសិតទៅនេដាក់ពឹសការពឹសអីនោះសំបីតែមេក្រូគេដាក់ពឹសការតែឯងអត់សែនតែម៉េចព្រឹកមិញសិតតែដេនំបចុកនំបចុកទឹកភ្នែកនាងដានីណានោះនំបចុកហ្នឹងយ៉ៃ4អត់សែនអត់បច្ច័យ4អញ្ចឹងមកអញ្ចឹងបច្ច័យតែបានថាប្រាប់លោកផងអត់សែនណាហ្នឹងវាចឹងចឹងញាតិញោមដែលលើនៅរាជធានីភ្នំពេញណានៅខាងកំពង់ឆ្នាំងអីនៅកំពង់តាមើលការឡាយអីហ្នឹងចម្រើនពរក្នុងការចូលរួមចំណែកបុណ្យបញ្ចុះខណ្ឌសីមានៅខាងខេត្តកំពតញាតិញោមផ្លូវទៅក៏ស្រួលណាមិនលំបាកទេហើយញាតិញោមថាទាំងណាខ្ញុំណាទៅមិនបានទេខ្ញុំណាឮថាដូចជាមានកាន់អង្គអីផងចឹងណាកាន់អង្គញាតិញោមអាចចាត់ចែងចូលមួយអង្គចឹងទៅមួយអង្គ100,000មួយអង្គ100,000ញោមមានសទ្ធាអាច5អង្គអីចឹងទៅនឹងព្រោះរៀងរាល់ថ្ងៃទី1រហូតដល់ថ្ងៃទី8ខែ2ហ្នឹងគឺបណ្ឌបាតរៀងរាល់មួយថ្ងៃហ្នឹងគឺ108អង្គតំណាងឲ្យអីមង្គល108របស់ព្រះសម្មាសម្ពុទ្ធណាញាតិញោមណា108អញ្ចឹងនិយាយទៀតអធតរសតមង្គលាហ្នឹងណាអធអធតរសតមង្គលាណាមង្គនុភាវេនៈដោយអនុភាពនៃមង្គល108កណាអញ្ចឥញ្ញោមពុទ្ធបរិស័ទឥឡូវហ្នឹងប្រហែលជាម៉ោងតិចទៀតហ្នឹងទៅវត្តឋានញាតិញោមទៅវត្តឋានសំដែងវធនៅវត្តឋានម៉ោង7-8របស់7ម៉ោងរបស់ព្រះអង្គគ្រូព្រះធម្មវិបស្សនាហើយនឹងផ្សាយទូទាំងប្រទេសហើយបើមិនលឺខេត្តកំពតញោមនៅខាងផ្សេងផ្សេងនឹងលឺអញ្ចឹងណាបើសិនជាយើងនៅនោះនៅអត់បានទេនៅវត្តកំពតនោះវត្តមរោមនោះពោះឆេះវិជុហើយញោមគាត់ខមកមិនណាមកឲ្យជួយផងញាតិញោមដែលបានដឹងបានលឺនឹងជួយឧបត្ថម្ភលោកផងសំបីទៅបន្ទប់នឹងក៏ក្តៅងាំងជួយលោកផងធំក្លិនតែឆ្មាជួយបាត់អើយអូធម្មតាវាបន្ទប់នោះវាຕົកចោលចឹងទៅនៅប៉ុណ្ណោះឲ្យលោកប្រគិនឆ្មាសិនអើយព្រះអង្គគ្រូជុំវិបុលផងអាបន្ទប់ឲ្យធំឆ្មានោះធំដល់ហើយគេណាធំក្រូចសោយទៀតហ្នឹងហើយឯណាគេនោះនឹងចឹងគឺញាតិញោមបាននឹងចូលពោវិសុទ្ធដែរចូលជុំតែនឹងលោក
Nhìn nhôm miên ở cá nó có chô rùm bọn chô xì mà nâng tư ná phù bầm bơ giúp bầm bầy ngay rồi bạc bà xong cho riêng rồi ngay cứ mà rồi bầm bầy ong tam rùm tư xem xê chẳng á nơi vọt mà rùm nâng ngày hay dương xăm bọn xăm của xa tư phù sập ở rõ nâng cứ mình chạy ai tế nông ca oi tiên nâng hay nâng tìa dụ tìa dự ca nâng mình chạy ai tế nông ca sạp thù tỷ dụ tỷ dự ca nâng cứ tha sập ở rõ nơi đó chẳng ai ná cứ tha nơi tại miết triệt chưa đâu từ đâu to là khờ nhở nè nâng cứ bộc lệ cả nã rồi bao bộc cố đại chi sập ở rõ nâng chẳng chẳng ca sần sầm bọn nâng cứ chỉ hết nòm máu nơi dịch đầy sọc bà nang ở cả là nang sọc hắng và xa rư prang bẹp bột ruộng giềng trạch trạch prạp thá bà trời chỉ viếng nụ tơ mình quyến bí sẽ kể sọc sọc khó còn nhá sao chỉ giao còn cùng thừa cháu hay cùng sầm cọc trời sần sầm bốn tư còn bàn sọc cùng trong sờ nóc ruột chưa lại sọ áp chia bạch chén sọc kháng lô kê nồng lô tùm đế bị cá chú lúc tòa nè con ruột bàn sọc cực nề tiếng ó ruột khuyên tùm đó ọc cạp chia bạch nè sự khang dìa vẽ chở rĩa xây lăng sở miên cầm lăng chở băng tam có buồn cả nạt đần thảm bàn sốc còn ruộng bàn sát sốc ất plot plat đồ rạp đồ chả em mới chơi tên nôm cả nạt sao nhỉ chơi tên nôm sao nhỉ chơi tên nôm sao nhỉ plịch thua plịch ào hai nè nà lấy có chết đo máu hay chết đo máu cái bộ ông kêu ban xong nhưng chấm ran po dịch nhôm có ban sập tam ca lai hay có ban sập nơi tam vật trụ chấm ran po thà trong cầu như ngay trong cầu hay dịch nhôm tam vật trụ nơi khang của bung chân nam của bung cha mấy tam nâng bàn sát đắp nâng mong bầm bẩn mong bầm bầy là nghe nâng bẩn á bẩn to bị mong nâng bẩn á chẳng tham à phiệp chẳng bày ống viên khiêm cả nát tham á là bị khổ bàn xóm nâng ông guru ạt tạ kia đi vẹt tàu lòng sụp hiếp cho bùi cả nà lùm chà bà nhà vụt thu xuân lá ông guru chơi mà chà cam bị thí sai bì vọt sơ văn bì dù ra cả ngọc miết tại bên đấy cứ mê nơi cả ngọc miết tế cứ nơi vắt xâm phư miết rí chết thần đi phụ nùm bình vâng á tâm mần tó tơ vọt phụ nùm tình tù hay hai cầm bùng chân năng ấy nó nhìn nhôm ná hay có bán lứ đó nhìn nhôm bột đọc bò để sát chẳng xông chun bôn chung cơ sơ sốc cơ phiếp lọ hay bì xét nhìn nhôm bột đọc bò để sát cà phía là sốc cơ phiếp tầng o khu nền ná nhìn nhôm hay nhìn nhôm cùng bách phây cùng bách khá chả là ai tê nhìn nhôm ơi ta bởi vì bôn nâng việc sao ba vì oi phòl chẳng tới nhìn nhôm em nhìn nhôm xong xong bôn đại ban chả ra tới ba bên này hiện mà chật mà hiện mà gì mẹ nè và chẳng cả tục ở rừng ấy corona ấy nông khăn phê chứ cả tục khăn phê những chuồn cả này dùng bà mô lùi đang liền đang liền đó là ngay lưu tha mà ôi tư cái lấy bởi chung chuồn ôi nơi thật không tiếng cái đó cái lùi này lùi nó hơi mạch tới chẳng bạn ấy xì cái là cái tư lăng loan tức loan đây rơ xì cách ca nghe cổ bạp chẳng ấy nơi nó át thiên tư tư khá chlông mê rô mạch tới chẳng làm mầm mà này cũng khá chủ rô bếch nhá cũng khá chủ rô bếch nâng ai bần nâng ai dương chào bây vì nếch nhóm bà kà nà thma phiếp chẳng bày bóng xôm nà mà sá cạp thoại bụng cùng lý nâng chấm rán bờ lì nông lại nâng xôm ô cô nơ nhìn nhôm chôn mươi bà mà nẹ nâng ơ lục dây nâng cơ nâng hai quạt lục dây lục dây cơ nhôm sự kia ta nà nhôm sự chia ta nhôm ông cớ nè cả từ để xây bây ăn nó rơi giờ mùi ná bơ sông chuồn cho rơi giờ thma nhôm bây ăn giờ mùi ná bây giờ kia chứ bây giờ nè cả đào nó đôi giờ cha tôi lấy chọc mong chọc bầu vật chú ở lấy chỗ lại giờ đấy sườn nặng hay càng lớn đấy
ฝ่ายมกุมจากครูบอกว่าเปลี่ยนอะละอะละ KPPC อะละ KPC มาเนี่ยอะละกำปุงฉนังละอะละ KPC อ่ะกำปุงฉนัง KPC อ่ะ KPC กำปุงจามกำปุงจามมั้ยเออน่ะลินวิสนาน่ะអ្នកបាភ្នំអេឥឡូវជួយแชร์ម្នាក់មួយមើលមើលខ្ញុំជួយแชร์មួយមើលជួយលើកទឹកចិត្តអាត្មាតិចមើលឲ្យ like សំរៀងលោកមួយផងទៅសំឡានហ្នឹងខ្ញុំមកសំរៀងអើយខ្ញុំហ្នឹងលោកខ្ញុំពេញណារាល់ថ្ងៃបើញាតញោមមិនแชร์វាមិនសមខ្ញុំនិយាយថាយើងแชร์ចែកចាយធរអាហ្នឹងទៅវាល្អជាជាងចែកចាយណាកូវីដណាចែកប្រយ័ត្នដកដង្ហើមរួចចែកឯងមកកែ share ពេកអញ្ចឹងយកកណ្ដាលចាស់ហេយឺពីណាគេថាយកឡងសុភាពមកអូញោមមកមកគឹមស្រីអឹងអស់កន្លែងហើយនេះយកឈឺចាប់លោកម្ចាស់ឈឺចាប់អើម្ចាស់ភេកគ្មានណាគេប៉ែតៃនៅប៉ែតហើយជ្រួញញោមតែនឹងហើយប៉ែតហើយនឹងសើបលាយទឹកចឹងមុនណាអូកណាយកកណាកណាមិនយកដែរអាណាតាអាយុ7ប៉ែតហើយសុំទោសណាបងទាអញ្ជើញចុះអីចឹងទៅអេចង់ហានបងទាហ្នឹងហើយប៉ៃអូចាស់យកអ្នកខាងហ្នឹងអាចអាចនឹងឈរសំតាត់លើអត់នៅអ្នកខាងហ្នឹងអាចពេលអុយហត់ដល់កន្លងវាដល់ចូលនោះដាក់កាយហើយចូលមិនឈរបតាលើអត់ដល់បានសមអើអញ្ចឹងបានថាអញ្ចឹងបានថាធ្វើបន់អីអីអើយប្រគេនរបស់ណាវែងវែងហ្នឹងកាជីតក្រោយមានកម្ពស់បន្តិចកុំឲ្យវាខ្លីអញ្ចឹងណាអីគេបោះវែងវែងអត់ចុកអំនំចុកវែងវែងណាគេបោះវែងវែងមិននំសមអីនំសមអីនំចុកនំមកពីអីទៅជួនកាយើងប្រកែមើលគេមើលងាយគេយើងមើលងាយគេអញ្ចឹងណាណាមើលងាយគេឬក៏យើងបន្តួចផ្អាក់ដូចជាប្រធារៈមួយអង្គគុនចាប្រធារៈមួយអង្គដែលសម័យព្រះពុទ្ធកសបៈនោះណាថាចូលលើអត់តាណាឥឡូវស្ដាប់នេះសិនណាព្រោះប្រធារៈមួយអង្គលោកព្រះព្រះធារៈមួយអង្គពនាមព្រះកចាយណាអេម៉ែត2ទឹកហ្នឹងតាមើលអត់ព្រមស្ដាប់នេះកណានិយាយរឿងប្រធារៈមួយអង្គលោកកើតមកទឿអត់ព្រមស្ដាប់មើលណាម៉ែទីតជក់ណាវាជក់បង្អាប់តែញោមហ្នឹងបង្អាប់ញោមជក់អេនិយាយធัวនេះអត់ព្រមស្ដាប់ទេហ្នឹងហើយរ៉ាប់អង្គលោកកើតមកឲ្យលោកទឿទឿទៅមើលទៅស្តៀងបាល់ណាដល់ពីជាតិមុនគេស្តៀងបាល់ទេបាល់មូលចុះមិនគេហៅថាលោកទឿនោះណាដោយសារជាតិមុនគេនាំគ្នាកសាងប្រជេតីព្រះសម្មាសម្ពុទ្ធគេរៀបចំកសាងឡើងខ្ពស់ដល់លោកទៅທາງខ្ពស់ពេកដាក់ទៀបមកណាលោកខ្លាចអស់មាសអស់អីច្រើនណោះប្រជេតីធ្វើពីមាសដល់ពេលកើតជាតិហ្នឹងខ្ទល់បដាយណាប៉ុន្តែលោកជាព្រះអរហន្តណាឧបនិស្ស័យជាព្រះអរហន្តខ្ញុំកណាលើកមកហ្នឹងមិនមែនបង្អាប់អីទេកណាមិនមែនបង្អាប់លោកទេលោកថេរៈធំលោកព្រះអរហន្តហើយប៉ុន្តែយើងជារឿងបាបកម្មណាថារឿងបាបកម្មចឹងប៉ុណ្ណឹងចាស់ញាតិញោមព្រោះថាត្រូវចម្រើនពលាហើយទៅនិយាយនៅវិជុវត្តឋានទៀតខុសឆ្គងយ៉ាងណាសូមការអធិស្ឋៃនិយាយលេងទេញោមអានេះអត់ចូលក្នុងពស់វិជុទេញោមនេះខាងក្រៅពីខាងដើមមិនចូលពស់វិជុអត់ស្មានលេងទាំងបានមិនប្រកាន់ញោមទេបើញោមប្រកាន់ចុះញោមប្រកាន់អត់មានបានអីទេបានតែប៉ាទៀននឹងទៅវិញនឹងចឹងប៉ុណ្ណឹងចឹងបានតែក្រោតអីចឹងទេមានបានវិញបានអីមនីទ្រូមនីអីទេទីរវិញអីមនីទៀតចុះបើចឹងមែនគាត់ខឹងហើយបានទៀតមកខឹងអត់ហ្នឹងហើយគាត់ខឹងហើយគាត់មិនខឹងទេអានឹងក្រែងលោហេព្រះអង្គហើយ15ដុល្លារមួយអង្គ5ដុល្លារតែឥឡូវព្រមឈប់អត់ហ្នឹងតោះអញ្ចឹងប៉ុណ្ណឹងចុះញោមប៉ុណ្ណឹងចាណាអើយបាយបាយញោមគ្រប់ព្រឹកអត់ដែរញោមអេកុំទៅចាំមើលអីមកបើហើយណៃមកបើទៅទៅមកបាយមែនទេណា